សម្រាប់បងប្អូនដែលបានជាវម៉ាស៊ីន scan CTY 500 Pro ទី2ហើយបងប្អូនបានចូលជាមួយនឹង key program បងប្អូនចង់ទាញកូដបាទ ECM ណា ID នេះចេញពី ECM បាទដោយមិនចាំបាច់វះបតហ្នឹងគឺបងប្អូនទាញជាមួយនឹងបាទម៉ាស៊ីន scan យើងបានណាបាទតែនេះខ្ញុំជាប់ជាមួយនឹងដុំរបស់ខ្ញុំបាទហើយវីដេអូនេះខ្ញុំធ្វើជូនទៅដល់បងប្រុសដែលបានជាវជាមួយនឹងដុំបាទសម្រាប់ធ្វើការទាញជាមួយនឹងបាទ ECM ID ណាយកមកច្រឡំ tele អញ្ចឹងបងរហូតដូចដែលវាទៅជាមួយនឹងជើងម៉ាញ់តូប្រភេទScoopy នេះណាបាទហើយភ្ជាប់ជាមួយនឹងដូចបាទនេះដូចសេរីខ្ពស់ហង្ការយើងបាទហើយបន្ទាប់មកគឺបងបាទចាប់ផ្ដើមចាប់ជាមួយនឹងទ្វារអគុយបងណានេះមានទ្វារអគុយនេះចាប់ទ្វារអគុយមកហើយបងយកមកដោតណាបាទបងយកមកដោតជាមួយនឹងបាទដូចនេះបងនេះដូចនេះណាកន្លែងនេះជួយនេះមកដោតឡើងនេះទៅវិញនេះដោតឡើងនេះមកបាទអូខេអញ្ចឹងពេលបងដោតបានហើយបងចាប់ផ្ដើមចូលកម្មវិធីដើម្បីបាទអានជាមួយនឹងបាទ ECM ID វាណាបាទអញ្ចឹងយើងចូលមកអាននៅកន្លែងណាបាទចូលមើល key program បាទបន្ទាប់មកយើងយក Honda បាទបន្ទាប់មកយើងយកបាទលេខទី5ណាបងបាទ ECM IMO ID OVD ណាចុចអូខេមកបាទអញ្ចឹងបន្ទាប់មកយើងត្រូវស្វែងយល់អំពី Magneto អញ្ចឹង Magneto នេះគឺជាប្រភេទ Magneto key hin ណាបាទវាមាន key hin ហើយនឹងC ទាំងកែនណាបាទអញ្ចឹង key hin យើងចូល key hin មកបាទចូល key hin យើងចុចអូខេមួយទៀតមកបាទអញ្ចឹង smart key ណា smart key ចុចអូខេមកបាទអានេះ key hin IMO ណាយើងអូខេមកបាទអញ្ចឹងខាងលើបងចាប់ដើមចូលទៅអានជាមួយនឹងលេខ Magneto ណាបាទចុចអូខេមកបាទអញ្ចឹងកន្លែងនេះគេទាមទារមុខងារដើម្បីធ្វើការតបជាប់អញ្ចឹងយើងតបជាប់ហើយណាបាទដោយភ្លើងនេះយើងតបជាប់អស់ហើយអញ្ចឹងបានចាប់ដើមចុចអូខេបាទអញ្ចឹងកន្លែងនេះគេឲ្យយើងដកណាដកបាទដកនោះយើងស្មើនឹងយើងបាទបិទនៅចំណុចកន្លែងនេះណាបាទណាយើងបិទនេះសិនបាទយើងចុចអូខេបើគេថាភ្ជាប់បាទយើងបើកវិញណាបាទអញ្ចឹងយើងបើកនេះវិញណាបាទនេះបាទនេះឥឡូវយើងកំពុងតែធ្វើការអានណាបងណាបាទអញ្ចឹងងាយទេបងណាងាយទេឧបករណ៍ដែលបងគៀវទៅនេះគឺងាយស្រួលទេអត់ពិបាកទេហើយអានបានលឿនមែនតើបងនេះអានបានលឿនណាអញ្ចឹងរបៀបបងចង់ចម្លង tele ណាបាទនេះបងចង់ចម្លង tele បាទបងអានមកបងបានលេខនឹងមកហើយណាបាទនេះគឺជារបៀបអានចេញពី Magneto ហើយបើសិនតែបងអានចេញពី bot ណាអានចេញពី bot បងត្រូវប្រើ adapter ពួកបងបញ្ចូលជាមួយនឹង key full program ណាបាទអញ្ចឹងឈុតហ្នឹងមាន adapter មានដូចមានអីមួយសាច់តែម្ដងណាអញ្ចឹងបងយកឈុតធំអញ្ចឹងវីដេអូនេះខ្ញុំសង្ឃឹមថាបងអាចនឹងស្វែងយល់បានណាបងណាហើយបន្តមកបងយកលេខនេះបងយកលេខនេះណាយកមកចម្លង tele បងអញ្ចឹងក្នុងករណីដែលបងយកលេខហ្នឹងមកចម្លង tele អត់បានដល់ពេលដែលបងត្រូវយកបាទលេខពី SU វិញម្ដងហើយបាទព្រោះអានេះវាមានបាទករណីដែលយើងអាចចម្លងបាននិងចម្លងមិនបានណាបងបាទអូខេអរគុណហើយសម្រាប់បងប្អូនដែលត្រូវការជាមួយនឹងម៉ាស៊ីន scan CTY 500 Pro បងប្អូនអាចធ្វើការកំងបានណាព្រោះម៉ាស៊ីនយើងនៅក្នុង stock បាទនៅពេលហ្នឹងកំងព្រាមគឺបានព្រាមណាបងបាទចង់ដឹងព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងខាងខ្ញុំផ្ទាល់ឬក៏ខាងក្រុមការងារណាបងណាបាទអូខេអរគុណច្រើនជម្រាបលា